ស្រកស្រែបានស្តាងមកមេអើតាម៉ែបានស្តាងមកអុយអោតាម៉ែផលឡប់ដល់ផ្ទះឃើញមុខគ្នាទៀតម្ដងអាមកសាច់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 អាមកសាច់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 កុំសាយខ្លាំងណាស់បងកន្លោះនាងសុំលៀបអនសោក្រមុំបងកំធ្វើដៃរវិនរវី เทศกาลสงกรานต์ของไทยใครใครก็รู้ทั่วกันภาคเหนือใต้กลางอีสานภาคเหนือใต้กลางอีสานเราต่างหยุดงานฉลองสงกรานต์บ้านเราอ่ะโมสาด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 อ่ะโมสาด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 ก้มสายคลังนะบองกันล้อเนียงสมเลียบอันเศร้ากระมอมបងកំធ្វើដៃរឿនរវីបងសាយទឹកអាលៀបអនសោមិនថាកំស្វាអនុអនិគេលៀបអោយល្អត្រតាមប្រភេទីលៀបអោយល្អត្រតាមប្រភេទីបើស្ដាប់មិនជាប្រភេទីនងខូចមកសាច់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 មកសាច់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 កន្លោះអោឡើយនាងសំសាច់អន្តិចបងក្មៃតាន់គិចសពលៀបអនសោសិនបងសំសាច់ទាំងតាន់តិចបងស្រកស្រែឯងសរួលជាងគេប្រភេទីមកស្រួលរួមគ្នាម៉ែអោបានបានវិជាបានម៉ែអោមកបានជោគជាដល់ឡប់មកប្រទះឃើញមុខគ្នាទៀតម្ដងមកសាច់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 អ่ะមកសាច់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 កុំសាយខ្លាំងណាស់បងកន្លោះនាងសុំលៀបអនសៅក្រមុំបងកំធ្វើដៃរវិនរវីเทศกาลสงกรานต์ខ្មែរไทยใครใครก็รู้ทั่วกันภาคเหนือใต้กลางอีสานภาคเหนือใต้กลางอีสานเราต่างหยุดงานฉลองสงกรานต์บ้านเราโมสาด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 อ่ะโมสาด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 สมอคุณเจริญจ้าមានតងសាច់មានតងចាក់ទឹកផងទេតាប្រពៃនេះស្រកស្រែយើងហ្មងចាខ្មែរផងថៃផងមានដូចគ្នាចាសាច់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 ចាអរគុណចាក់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 អីគេចាក់ទឹកចាជាចុងក្រោយកញ្ញាសាចៃមានពាក្យពេចន៍អ្វីទៅកាន់ទូទីសិនទេចាយើងលេងបូតសដែកទីសិនទេលេងអីបងបូតសដែកធំហ្នឹងលេងបូតសដែកទៀតអូជាលេងហ្នឹងបងធ្វើម៉េចបានប៉ះតិចហាត់មើលចាំចាំចាំនេះតាមខ្ញុំណាចាចាចាបាទមិនហ្នឹងបងរតនាពីដៃហេលេងមែនតើអឺថៃលេងមែននេះចេះលេងអាហ្នឹងទេចេះលេងអាហ្នឹងទេអត់អត់ចេះអត់លេងអញ្ចឹងលេងអញ្ចឹងលេងអញ្ចឹងនឹងបងស្ដាយអូដូចគុនក្មេងតិចតួចតិចតួចគេយើងមានតន់ចាស់ណាអឺពងតែ18គ្មានទេបងលេងលេងបូតសដែកហ្នឹងចំណេញបានបងរតនៈបានប៉ះដៃយើងគាត់លេងហ្នឹងហើយអូអត់នេះត្រូវចំណេញខ្ញុំវិញបានប៉ះដៃខ្ញុំហ៎មិនអុយទេនៅនៅខ្លាចមួយយ៉ាងបងខ្លាចអីគេទៅបាទខ្លាចប៉ាសនេបាទខ្លាចប៉ាសនេប៉ាសនេចាអូប៉ាសនេចាខ្លាចប៉ាសនេស្នេហាស្នេហាចាខ្លាចមួយយ៉ាងអត់អីទេបើសិនជាមួយបងអត់ខ្លាចទេណាហីខ្លាចហើយនោះខ្លាចតែបងភ្លេងពួកម៉ៅអីចាំខ្លាចគាត់បាទខ្លាចអីខ្លាចប៉ាសនេស្អើបើបើពាក្យខ្មែរណាគេហៅដូចនេះគេអពាក្យអីតែខ្មែរហៅសនេចាប៉ាសនេដូចជាងដាក់ស្រីស្រីអញ្ចឹងអូដាក់ស្នេអញ្ចឹងណាដាក់ស្នេចាបាទសារការលិនធូងអីចឹងទៅចាបាទឃើញញញឹមងាកញញឹមណាញញឹមតាំងពីព្រលឹមរហូតដល់ព្រលប់ញញឹមគែញឹមគែញឹមនោះបាទសបែជាតិទេណាចា បងរតនៈមាននឹងវាមិនដឹង ចង់ងាយណាស់បានជួបបងប្អូនខ្មែរសុរិនមិនចឹងឥឡូវមកនេះសំទោសមកនេះបានចេះពាក្យគាត់ខ្លះនេះនេះអីស្នេហ៍មិញមិញ ស្នេហ៍ ស្នេហ៍ ចា បាទចូលឧទាហរណ៍ថាយើងស្រឡាញ់គ្នាទៅវិញអាហ្នឹងគេនិយាយមិនភាសាខ្មែរសុរិនណា អូ ហ្នឹងហើយ អានេះដូចគ្នា ដូចគ្នា យើងអានេះដូចគ្នាយើងស្រឡាញ់គ្នា បងស្រឡាញ់អូនឬអូនស្រឡាញ់បងអញ្ចឹង ដូចគ្នា មិននិយាយមើលនិយាយមើល អឺ អូនស្រឡាញ់បងអូនស្រឡាញ់បង ភាគច្រើនឯណោះគេថានាងស្រឡាញ់បង នាងស្រឡាញ់បង នាងស្រឡាញ់បង បងក៏ស្រឡាញ់នាងដែរអើមួយទៀតមួយទៀត ចាแล้วក៏អឺនាងនៅស្រុកណា នាងនៅស្រុកណា ចាស្រុកខុននាងជេនេះអត់អត់ដូចនៅនៅខៃបងប្អូនខ្មែរស្រុកនេះគឺទូចទីសុទ្ធទូចបំផុត ចា អូ ស្រុកនេះគឺឃុំ ឃុំតូចហ្នឹងបាទ ទូចបើថានៅនេះស្រុកធំ ស្រុកធំមានច្រើនឃុំតែនោះចង់និយាយស្រុកនៅនោះគឺតូចទេ ទូចទូចបំផុត ចា ចា ចូលពេលធំវិញអាហ្នឹងគេហៅអីវិញ ធំគេហៅអ៊ីណូគេហៅបើថៃបើពាក្យថៃអឺចង្វាត់ ចង្វាត់ ចង្វាត់ province នេះគឺចង្វាត់ ចា ចង្វាត់នេះធំបំផុតលើចា បាទយ៉ាទីចង់ចេះពាក្យអីពីគាត់ទេ អត់អត់អីទេមិញស្ដាប់បានច្រើនហើយបង ហេឡូ បើឯងសួរមកខ្ញុំស្ដាប់បានច្រើនហើយចា ដូចដូចដូចអឺដើរកាត់មុខផ្ទះបងប្អូនអីចឹងណា ចា គាត់ហៅចូលលេងផ្ទះអីចឹងគេមានធ្វើភាសាអី មានចាមាន មើលមើលលើសាកសានតិចមើល ចាបាទ ឃើញឃើញឃើញមីនាងនោះឃើញមីនាងនោះដើរមុខផ្ទះ បងអើយបងអើយសុំចូលមកហូបបាយហូបទឹកសិន ហ្នឹងដូចគ្នា ចាដូចគ្នាតែភាគច្រើនបើគេសួរបើគេឃើញតនេគ្នាគេសួរថាហូបបាយហើយទៅណាមកណា អត់អត់មែនដូចអីអើមីនាងអើយដាក់អីអង្គុយសិនណា អូ ទេបងប្អូនអេ ចេះ ដាក់គេ អូចេះ ដាក់កជើហើយអង្គុយលេងសិន ជប់បើបើបើខ្មែរសរិនណាបងអានេះអត់មានថាយើងអត់សុភាពណាអាខ្មែរសរិនអានេះគេហៅតពកអើបើថាបើបើអ្នកខ្មែរសរិនអត់ដឹងថាអត់អត់សុភាពទេព្រោះថាដាក់តពកអង្គុយអញ្ចឹងណាចាបើហុចអ្នកវាផ្សេងមានមួយទៀត អញ្ចឹងអីគេទៅ ពាក្យនេះមួយទៀតអឺបើស្រុកសរិនណាបងអានេះគេហៅអី ចិញ្ចើម អានេះ រូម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 បាទ អារូមមើល ហ្នឹងមិនមែនគេហៅម៉ាមីហ្នឹងរូម ហ្នឹងហើយពាក្យសរិនណាបងអានេះរូមរូមរូមជើងរូមដៃរូមភ្នែកចាហ្នឹងក៏អានេះគេហៅ រូមច្រមុះអូនេះអានេះពុកមាត់ តែពុកមាត់ចា តែអានេះសរិនវិញ សរិនគេហៅម៉ាមីមើតចា អត់ទេពីរោះដែរតើ មែនទេអានេះម៉ាមីដៃអូចាចាមីដៃមីដៃមីជើងមីដៃមីមាត់មីភ្នែក ចា នៅមីអីទៀតទៅ អត់មានផងមាត់ហើយ ចា មាន មានតែសក់ មីក្លៀកនេះ មែនហើយមីក្លៀកមីក្លៀកមែន បាទហើយបងរតនៈ ដូចថានិយាយទៅមានខ្លាចថាអត់សុភាពហ្មង ចាអត់អីទេហ្នឹងហើយបងប្អូនខ្មែរណោះអត់អីភាសាគាត់ណា ចា បាទជាស្រ័យបងប្អូនប្រកាសជាបានដឹងហើយមិនមែនថាចង់អីពាក្យអីមិនសមរម្យទេក៏ប៉ុន្តែធ្វើម៉េចពាក្យនិយាយទៅតាមតំបន់ហើយខ្មែរបងប្អូនខ្មែរនៅសរិននៅសៀមរាបអញ្ចឹងគាត់មានភាសាគាត់និយាយអញ្ចឹងណាអរគុណដោយសារតែយើងអស់ពេលហើយតោះមានពាក្យអីចុងក្រោយបាទអរគុណបាទសូមជិញ ចាក៏សូមអរគុណភាសាទៀតសូមអរគុណបងប្អូនហ្នឹងនេះបានមួយច្រើនណាមកជួបជុំគ្នាចាបើថាមានកម្មវិធីអីបើថាមាន concert ឬមានការងារអីអូននឹងចេនតាក់ទងអូននឹងចេនទៅចម្រៀង បាទ តាក់ទងបាន ចាចា ចាតែក៏ តាក់ទងតាក់ទងបានតាក់ទងមកសាយរតនៈមកសាយរតនៈផងបាន បានចាអូននឹងចេនទៅចម្រៀងតែក៏សុំផ្ញើផងស្អែកមួយថ្ងៃទៀតហើយកម្លាំងចិត្តថ្ងៃអាទិត្យម៉ោង5ល្ងាចចា concert Saturday ស្អែកណាបង ចា Sunday Sunday ស្អែកចា Sunday concert ស្អែកមិនពេលពេលមួយគ្នាម៉ោង5ល្ងាច ទេស្អែកហ្នឹងរហមកមកមើលសាយចៃម្ដងទៀតណា ហ្នឹងហើយ ចាស្អែកហ្នឹងកម្មវិធីរបស់អង្ដាមួយអង្គុយ ចា បាទអញ្ចឹងមកមានមកអង្គុយពីមុខមកមើលសាយចៃហើយសូមគាត់និយាយតិចតួចចឹងទៀតដើរអរគុណបាទសូមស្វាគមន៍នៃគ្រប់គ្រង អរគុណច្រើនចាអរគុណចា មួយទៀតអរគុណហើយអធិស្ឋានណាបើសិនជាលេងសើចអីវាប៉ះពាល់អីតិចតួច ណាចាអត់អីចា អរគុណណា ចាចាអរគុណ បាទអរគុណអូច្រឡំ ចាអរគុណនៅវគ្គក្រោយទស្សនិកជននឹងបានជួបជាមួយនឹងក្រុមកំប្លែងរបស់សាន់ឌីទទួល CTM បន្តសម្រាប់នេះសូមអរគុណ សូមអរគុណចាអនេ នេះក៏មានចំណងជើងថាចង់បានបងបើថាបាននាងជៀនបងអើយមកអុយធ្វើអុយទេមកអុយធ្វើការធ្វើងារទេអុយនៅចាំតាហូបបាយហូបអូសបាយធ្វើអូថត់អូផៅដូចនាងជេននេះហើយចាកនេះក៏សូមសម្រាប់បានបន្តិចចាមកផ្លេតនេះក៏បានមកជួបជុំគ្នាក្រោយទៀតចាអរគុណច្រើនចាជម្រាបសួរចា អរគុណណាស់ចំពោះវត្តមានរបស់កញ្ញាសាយចៃបាទលោកអ្នកបានស្គាល់កញ្ញាហើយតាមរយៈបទចម្រៀងបែបខ្មែរសុរិនណាបាទព្រោះណាស់សំឡេងជាពិសេសសំឡេងនិយាយណាបាទចង់ជំរាបសួរថាអញ្ជើញមកទីក្រុងភ្នំពេញដែលបកស្រាយបទចម្រៀងរយៈពេលប្រហែលថ្ងៃឬក៏ប្រហែលសប្តាហ៍ហើយបាទ អូនេះចេញមកដល់ពេល2សប្តាហ៍ហើយ ហើយជា2សប្តាហ៍ហើយ សប្តាហ៍ទីមុនបានមកចេញពោះ CTN ម្ដងហើយ បាទហើយសប្តាហ៍ណានឹងមានគម្រោងត្រឡប់ទៅវិញទៅ អូថ្ងៃទី6ចា ថ្ងៃទី6នឹងឯង ចាមករតនៈធ្វើដូចដែរតា ចា ខ្ញុំចូលចិត្តសំឡេងហ្នឹងណា ចា ហើយខ្ញុំក៏ចូលចិត្តនារីដែលនៅខាងខ្មែរសុរិនដែរ អញ្ចឹងហ៎ ក៏ប៉ុន្តែអត់ដែលបានទៅដុលទេបងភ្លេងថាអេណែណែទុកឲ្យបង ចានេះខ្ញុំជម្រាបសួរថាតើកញ្ញាមកដល់ហ្នឹងបានឡើងនៅក្នុងកម្មវិធីអីខ្លះហើយឬក៏បាន សប្តាហ៍មុនមុនស្នេហ៍សំនៀង ចាមុនស្នេហ៍សំនៀងហើយក៏ថ្ងៃថ្ងៃនេះនេះស្អែកទៀតចាសូមផ្ដាំដល់បងប្អូនផងស្អែកមួយថ្ងៃទៀត ចាស្អែកក្នុងកម្មវិធីណាអូ ថ្ងៃអាទិត្យហ្នឹងតន្ត្រីថ្ងៃអាទិត្យណា concert Saturday concert CTN នេះចាម៉ោង5ចាម៉ោង5ល្ងាច ចា អរគុណហើយក្រៅពីកម្មវិធីទូរទស្សន៍មានខាងបណ្ដាក្រុមហ៊ុនឬក៏កម្មវិធីផ្សេងផ្សេងទៀតគាត់បានអញ្ជើញទៅបកស្រាយបទចម្រៀងទៀតបាទ ចាមាន concert ខ្លះហើយក៏មានទៅតាម រោងការអីមាន ចាចា បាទថាពេលរោងការអីបាទ ចិត្តទាំងអស់បើថាមានអ្នកណាតាក់ទងចា ចាហើយកញ្ញាមានកម្រងចេញទៅសម្ដែងនៅស្រុកក្រៅអីចា អឺដូចចេញពងតែត្រឡប់មកពីសហរដ្ឋអាមេរិកចាឆ្នាំមុនចាទៅ 9K អូ ទៅ 9K ចា 9K ដល់ពេលអញ្ចឹងរលុយបានច្រើនដែរហើយទៅ 9K នោះ លុយលុយបានតិចតួចតែបានតែគីឡូឡើង បានតែគីឡូឡើងណា ចា អរគុណអរគុណតែមិនថ្មីទេពេលដែលមានគីឡូនឹងអាចមានលុយហើយ ចា ហើយកញ្ញាទៅដល់សហរដ្ឋអាមេរិកបានទទួលភាពជោគជ័យច្រើនទេចា ល្អមែនទែនបងប្អូនព្រោះថាបងប្អូននៅអ្នកខ្មែរណាបងនៅគ្រប់កន្លែងដូចចិនបានទៅប្រហែល30ជាងរត់ អូច្រើនបាទ 30រត់ ចា30រត់ជាង70ជាង state បានចាហាក់ហាក់មកជុំមកអាមេរិក ចា ទៅជួបជុំបងប្អូនខ្មែរ ចានេះខ្ញុំដឹងថាបងប្អូននៅខាងស្រុកក្រៅគាត់គ្រប់គ្រងជាមួយនឹងវិស័យសិល្បៈខ្មែរយើងខ្លាំងមែនទែនចាយើងទៅដល់ទោះជាមានឈ្មោះក៏ដោយមិនតមានឈ្មោះក៏ដោយក៏គាត់នៅតែបន្តគ្រប់គ្រងយើងដែរចានេះជាកម្លាំងចិត្ត អរគុណខ្លាំងណាស់កញ្ញាសាយចាញ់អើយចង់បន្តសំណួរបន្តិចទៀតទេណាបាទចង់ចិត្តចិត្តបានចិត្តបានចិត្តបានតាម ទេចិត្តដូចទេ អត់ដូចទេអត់អត់រដើនដូចនឹងជេនខ្មែរសុរិនទេ អត់សូវរដើនទេគេកំពុងតែរៀនហើយតែបើរដើនខ្លាំងពេកក៏គេលែងឲ្យធ្វើពិធីករដែរណា ចា បាទអរគុណចង់ចង់ជំរាបសួរថាភាកច្រើនបទចម្រៀងបងប្អូនខ្មែរយើងជាពិសេសខាងខ្មែរសុរិនហ្នឹងណាបកស្រាយបទចម្រៀងអ្វីដែលខ្ញុំឃើញភាកច្រើនខាងបទកន្ទ្រឹមមែនទេ ចាបទកន្ទ្រឹមភាកច្រើន បាទក្រៅពីនោះមានជាចង្វាក់អីផ្សេងផ្សេងទៀត មានចង្វាក់រំវងឆាឆាឆាមានកន្ទ្រឹមបើថា Madison ដូចអត់អត់មាន អត់មានទេ Madison បាទ ព្រោះថាវាអត់ចូលលោកបទកន្ទ្រឹមចា បាទ កន្ទ្រឹមភាកច្រើនគេចូលចិត្តរំ បាទចូលចិត្តរំអរគុណឥឡូវបើមិនយល់តោះទេចង់ឲ្យកញ្ញាសាយចាញ់បកស្រាយបទណាមួយដោយមិនបាច់មានភ្លេង ភ្លេងបានចា យកយកបទ បទណាដែលគិតថាពីរោះហើយនឹង បកស្រាយគោកចា បាទបកស្រាយគោកហ្មងគោកអត់មានទឹកអីបន្តិចអត់មានអត់មានបានទេបាទ ចា យកបទញាក់ដែរ បាទញាក់បន្តិចបងប្អូនសុំតែដៃមួយសិនមើលចឹង គុណចា បាទយ៉ាទីរាប់រាប់ជូនបាទ ចា1 2 3 ឡាឡាឡាកងក៏យ៉ាចាប់ប៉ាកូនងុចបែសវត្តឌីអកូនណាក្រូចណាមិនតិនយកមកចាប់ប៉ាកូនក្រុមយំគ្រីចាប់ប៉ាកូនណាក្រុមយំគ្រីបានមកបត់ អរគុណបាទអរគុណផ្ទះដៃជូនអ្នករំបន្តិចមកចឹង អរគុណចា ចាកញ្ញាសាយចៃបត់មិញនេះមានមានចំណងជើងថាម៉េចដែរ អឺភាគច្រើនបើថាស្រុកនេះជាគេហៅថាឡាឡាកងគុជបើថាใครបងប្អូនខ្មែរហៅថាចាប់ក្រុម អូចាប់ក្រុម បាត់ចាប់ក្រុម កូនងុចខាងបងបងភ្លេងគាត់សួរកូនងុចនឹងអីគេទេ អាកូនងុចប្រហែលតែវាទូចទូចបងទូចទូចប៉ុណ្ណេះ អូពាក្យទូចទូច វាមិនធំទេអាកូន អូបានចេញទីតូចតូច ស្ដីខ្វែកតិចទូច អាស្ដីដែលស្អីដែលទូចទូចគេ ហៅប៉ុណ្ណេះវាមិនធំកូនងុចប៉ុណ្ណេះ ចា បាទឥឡូវជ្រុលអញ្ចឹងអាចជួយបង្ហាត់ពាក្យណាដែលគិតថាបងប្អូនខ្មែរនៅលើនេះអត់សូវដឹងទេដូចជាមានពាក្យមិញអញ្ចឹងមានពាក្យអីប្លែកៗទៀតអត់ អូពាក្យថាអឺបើទៅសុរិនណោះ បាទ ចា បើថាចេះពាក្យពាក្យអ្នកសរិនបើជួនកាលបងប្អូនអត់អត់អឺស្ដាប់ទេអត់យល់អត់បើថាអឺអ្នកសរិនណាបើថាយើងទៅធ្វើធ្វើអីក៏ខ្វៃថាអឺអ៊ីនេះគេហៅថាសបាយ ចា អ្នកស្រីហៅថាស្រួល បាទ បើស្រួលមិនថាតែយើងរឹមស្រួលដេកស្រួលដល់ផ្លូវស្រួលឲ្យស្រួលទាំងអស់ចេះតែបងប្អូននេះអត់អត់អាចអាចអត់យល់ណាប៉ុន្តែនិយាយអត់អត់អត់ស្អាតអត់ល្អណាបង បាទ ចា និយាយចឹងខ្ញុំនឹកឃើញខ្ញុំបានធ្លាប់មើលបដិជគុណគេហៅលោកតាសុច ចាអូលោកតាសុចចា អូទេសនាថាស្ដាប់អត់សូវបានច្រើនតែសោចបាទសោចនៅនោះមានការពេញនិយមច្រើនណោះចំពោះលោកតាសុច ចាលោកតាសុច បាទបងប្អូនចង់ស្ដាប់លោកតាសុចបាទតាម YouTube ណា ចា បាទវាយទៅលោកតាសុចមកហើយស្អីក៏សុចដែរណានិយាយតែលោកឡើងលើក្រែទេហើយនឹងទៅចាស់ចាស់អីហ្នឹងគឺភ្លេចអស់ហើយឆ្នាំចុកណាបើកមាត់ទាំងសោចហើយបានអីក៏និយាយពីឈ្មោះលោកបន្តិចទៅតែសុចសុចហ្នឹងទៅគឺសោចបាត់ទៅហើយ ចាចាសូមសួរកញ្ញាសាយចាញ់មួយសំណួរទៀតថាមានអារម្មណ៍បែបណាដែរបែបបានចូលរួមក្នុងកម្មវិធីរាត្រីកម្សាន្ត សប្បាយចិត្តចាแล้วក៏មោទនភាពបងដែលបានអត់គិតថាថ្ងៃមួយនឹងចេះនឹងបានមកជួបជុំបងប្អូនដល់កន្លែង CTN ព្រោះថាកន្លែង CTN នេះទ្រូទូនេះគេល្បីមែនទែន ល្បី មកពិភពលោកគឺចេះនៅគឺនៅសរិនគឺគឺគឺមួយទ្រូទូថាធ្វើយ៉ាងម៉េចណថ្ងៃមួយនឹងបានមកចេញចេញពោះ CTN ចា ជាការពិត CTN ទាំង CTN ទាំង My TV របស់យើងតែងតែផ្ដល់កិត្តិយសក៏ដូចជាផ្ដល់ឱកាសសម្រាប់សិល្បករសិល្បករនេះរបស់យើងទូទៅភាគច្រើនណាបាទមិនថាតែបងប្អូនខ្មែរសរិនទេបងប្អូនអញ្ជើញមកពីខាងក្រៅប្រទេសឲ្យតែបានដឹងបាទមានសម្រាប់ម្ដងស្គាល់ជាមួយនឹងលោកអ្នករៀបចំកម្មវិធីចឹងទៅបាទគាត់រៀបចំដាក់ឲ្យហើយបាទហើយជាពិសេសដូចកញ្ញាសាយចៃផ្ទាល់បាទ CTN កម្មវិធីផ្សាយផ្ទាល់ទាំងអស់ភាគច្រើនគឺអញ្ជើញហើយបាទចាប់តាមដំបូងមុនស្នេហ៍សំនៀងថ្ងៃនេះរាត្រីកម្សាន្តស្អែកដល់ត្រីថ្ងៃអាទិត្យអាចនឹងសប្តាហ៍ក្រោយទៀតអូអញ្ជើញទៅវិញបាត់ហើយបាទថ្ងៃ6ថ្ងៃអង្គារទៅវិញ នឹងមានពោះ21បង បាទអូពោះ21របស់បងវិចិន្តា ប្រវត្តិនឹងចេននៅសុរិនទៅថ្ងៃទីដល់ផ្លូវថ្ងៃ6ទៅថ្ងៃទៅថតនៅថ្ងៃទី7 បាទ ចា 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 ចង់ចង់តាក់តងសួររឿងផ្ទាល់ខ្លួនបន្តិចទៀតចុះតាក់ទងនៅក្នុងវិស័យសិល្បៈចាប់ផ្ដើមអាជីពជាតារាចម្រៀងនឹងរយៈពេលប្រហែលឆ្នាំហើយ មែនទេនៅចេនបើថាចាប់ផ្ដើមច្រៀងកន្ទ្រឹមអត់ទាន់ច្រៀងទេតែចេះច្រៀងអាបត់បត់លោកធុងបត់ថៃមុនតែពីអាយុ6ឆ្នាំ អត់ពីអាយុ6ឆ្នាំណែ អត់ទាន់បានរៀនអក្សរអត់ទាន់បានរៀនស៊ឺទេចាអត់ទាន់រៀនអក្សរតែចាំស្ដាប់ស្ដាប់រេដយ៉ូចា បាទស្ដាប់ស្ដាប់រេដយ៉ូស្ដាប់វិទ្យុ ស្ដាប់រេដយ៉ូស្ដាប់វិទ្យុស្ដាប់សងៃសងៃសងៃចាំបត់ពីមុនបត់ភុំភួង ចា ភុំភួងដងច័ន្ទ មើលដាក់តិចដាក់ភុំភួងតិចបាទសុំតែដៃមួយទៀត អរគុណចា សំជិញ មើសុរិយនយាមសន្ធាមូនកាក៏បិនមកសូរាងហើយមកคิดถึงท้องทุ่งนาเสียจังป่านชนีคงคอยวางเมื่อไรจะกลับบ้านนะ ว้าว អរគុណចាមិនមិនថាទាំង ទោះបីជាស្ដាប់អត្ថន័យអត់សូវបានឬក៏មិនបានតទៅសោះតែ សំឡេងពីរោះ បាទសំឡេងពីរោះបាទសាច់ភ្លេងអញ្ចឹងទៅបើសិនជាកំពុងតែស្រួលខ្លួនអញ្ចឹងផងណាបានគេច្រៀងលងលួចអញ្ចឹងហើយគេវិញ បានគេពេ បាទបាទ7អញ្ចឹងតែមិនមែនកោយផ្លូវកញ្ញាសាយចៃទេ ចាគាត់ស្ដាប់សំឡេង កោខ្នើយបាទបាទ ចាចាជាចុងក្រោយកញ្ញាមានពាក្យពេចន៍អ្វីប្រាថ្នាដល់ទស្សនិកជនដែរ ចាក៏ថ្ងៃនេះនាងចេនសូមអរគុណពិសេសទៅដល់ប៉ុស្តិ៍ CTN រាត្រីកម្សាន្តនឹងឲ្យនាងចេនបានមកចេញទ្រទូក្នុងថ្ងៃនេះអរគុណទៅដល់ឪពុកម្ដាយម៉ែឪបងប្អូនទៀងអស់រិលគ្នាแล้วក៏សូមអរគុណទៅដល់សាលាបង្រៀនគ្រីស្ទីណាផង ចា ចាដែលបានជួយ make up ជួយធ្វើសក់แล้วក៏ឧបត្ថម្ភស្លៀកពាក់ឈុតបុរាណចេបានស្លៀកពាក់ថ្ងៃនេះសូមអរគុណច្រើនសូមអរគុណទៅដល់អ្នកភ្លេងបងណាបងអរគុណច្រើន បងអ្នកភ្លេងអូយខ្ញុំបិទបត់ចិត្តទេបាទ អូប៉កែណាកែ អរគុណមួយទៀតអ្នកជួយរូតរោគឲ្យ អរគុណទៅអស់ទៅអស់គ្នាដល់ខ្ញុំហ្វេនបងប្អូនដែលបានមកជើ អរគុណអាម៉ាមួយទៀតអាម៉ាអត់ថ្មិញអូ តែអាម៉ាអាម៉ាក៏កំពុងផ្ទៀងស្ដាប់គាត់ អរគុណអរគុណដូចគ្នាផងដែរចំពោះការចូលរួមរបស់កញ្ញាសាយចៃហើយអឺ សូមផ្ញើសេចក្តីនឹកលឹកជូនទៅដល់បងប្អូនខ្មែរសរិនផង ចា បាទថ្ងៃនេះបានឃើញវត្តមានហើយនៅលើទូរទស្សន៍ CTN ដែលគេហៅថាភាគច្រើនហៅថាខ្មែរលើណា ចា បាទខាងខ្មែរសរិនមាន ចា ខ្មែរកម្ពុជាក្រោមអញ្ចឹងទៅណា ចា ខ្មែរយើងខ្មែរលើឬខ្មែរកណ្ដាល ចា បាទសុទ្ធតែជាខ្មែរ ខ្មែរ ទេ ទាំងអស់ចាដូចខ្មែរដូចគ្នា ឲ្យតែជាសញ្ជាតិខ្មែរគឺជាស្រឡាញ់គ្នាណា ចាគឺខ្មែរតែមួយ បាទអរគុ ចា ណ អរគុណនៅវគ្គក្រោយទស្សនិកជននឹងបានជួបជាមួយនឹងភាពសប្បាយរីករាយក៏ដូចជាក្រុមខ្មែរជាបន្តទៀតនៅវគ្គនេះសូមអនុញ្ញាតសម្រាប់មួយផ្លែតសិន។